កូនខ្មែរពីរនាក់ឈ្នះមេដាយមាស3និងពានមាស2ចំពោះការធ្វើម្ហូបដ៏ល្អបំផុតប្រចាំទ្វីបអាស៊ីមានកូនខ្មែរតិចណាស់ដែលឈ្នះពានមាសនិងមេដាយលក្ខណៈស្តង់ដារពិភពលោកនោះជាពិសេសស្ថិតនៅក្នុងការប្រឡងលក្ខណៈសកលដែលមានការចូលរួមពីបណ្ដាប្រទេសនៅជុំវិញពិភពលោកមកចូលរួមក្នុងការប្រឡងជាមួយគ្នានោះប្រសិនបើទទួលបានពានមាសឬក៏មេដាយមាសជាលក្ខណៈសកលតើតែមានការខិតខំប្រឹងប្រែងមានការពុះពៀតស៊ូដល់លំបាកលំបិនខ្លាំងណាស់គឺពួកគេអាចដណ្ដើមបានពានលំដាប់ពិភពលោកនេះបានអ្វីដែលពួកគេបានឈ្នះពានទាំងនេះសុទ្ធសឹងតែបង្ហាញពីមោទនភាពជាតិរបស់ខ្លួនជាពិសេសចង់ឲ្យអ្នកមានគុណទាំងពីរឃើញពីភាពជោគជ័យរួមទាំងការតស៊ូរបស់ខ្លួនផងដែរកាលពីពេលថ្មីថ្មីនេះផងដែរមានកូនខ្មែរពីរនាក់ទើបតែទទួលបានមេដាយមាសនិងពានមាសពីការប្រឡងចំពោះម្ហូបដ៏ពិសេសដ៏ល្អបំផុតប្រចាំទ្វីបអាស៊ីតំណាងឲ្យប្រទេសកម្ពុជានៅឯប្រទេសម៉ាល់ឌីវដែលពួកគេទាំងពីរបាទពួកគេទាំងពីរមានឈ្មោះថាវ៉ានីនិងណារុងដែលគណៈបាទតែគណៈទទួលបានមេដាយនិងពានមាសបាទមេដាយមាសនិងពានមាសនឹងរូបគេមិនឃើញវត្តមានអ្នកមានគុណទាំងពីរមើលឃើញភាពបាទភាពជោគជ័យរបស់គាត់សោះឡើយបាទក្នុងនេះគឺយើងអត់ដឹងថាតើគាត់ជាកូនកំព្រាឬក៏ឪពុកម្ដាយរបស់គាត់នៅឯផ្ទះមិនបានចូលរួមនៅក្នុងកម្មវិធីនេះព្រោះថាឆ្លងប្រទេសបាទបាទតែទោះបីជាយ៉ាងណាក៏ដោយយើងខ្ញុំក៏សូមចូលរួមអបអរសាទរនូវភាពជោគជ័យរបស់ពួកគាត់មួយនេះផងដែរនិងសូមឲ្យបងប្អូនមេត្តាជួយ Share ចែករំលែកនៅដំណឹងមួយនេះទាំងអស់គ្នាផងដែរដើម្បីតាក់ទងបន្ថែមព័ត៌មានតជាមួយនឹងម្ចាស់មេដាយមាសដូចខាងក្រោមបាទគាត់បានបង្ហាញតាមរូបភាពបាទគាត់បានបង្ហាញរូបភាពហ្នឹងគឺនិយាយអំពីការទទួលបានពានមាសរបស់គាត់បាទកូនខ្មែរយើងមិនអន់ទេដូចខ្ញុំនិយាយអញ្ចឹងកូនខ្មែរយើងបើសិនជាពួកគាត់ខិតខំប្រឹងប្រែងខ្លាំងណាគឺមិនធម្មតានោះទេគឺខ្លាំងតែម្ដងបាទណាស់តែពួកយើងខ្ជិលបាទណាស់តែពួកយើងខ្ជិលចង់បានអ្វីដែលហ្វ្រីចង់បានអីដែលស្រួលស្រួលណាបាទអញ្ចឹងកូនខ្មែរយើងដែលគាត់បានជោគជ័យមិនមែនគាត់បានជោគជ័យអញ្ចឹងគិតថាស្រួលបានដោយស្រួលទេគឺការខិតខំប្រឹងប្រែងនឹងពិបាកណាស់ទម្រាំតែទទួលបានជោគជ័យហ្នឹងអញ្ចឹងពួកគាត់ជំនះនៅការលំបាកទាំងហ្នឹងហើយក៏មានអ្នកខ្លះគាត់បានសួរថាហេតុអីបានគេខ្លាំងម៉េចបាទហើយគេខ្លាំងហ្នឹងត្រូវតែដឹងបងប្អូនទាំងអស់គ្នាត្រូវតែដឹងតែប្រវត្តិគាត់ហ្នឹងខិតខំប្រឹងប្រែងតស៊ូប៉ុណ្ណាខិតខំប្រឹងប្រែងក្នុងការទទួលបានចំណេះដឹងទាំងហ្នឹងហើយបន្តការប្រឡងប្រកួតប្រជែងជាមួយគេនោះបាទមិនមែនរឿងលេងលេងធ្វើមួយថ្ងៃបានណាគឺខិតខំប្រឹងប្រែងជារៀងរាល់ថ្ងៃអាចអ្នកខ្លះ2 3ឆ្នាំ3 4 5ឆ្នាំអញ្ចឹងទៅតែការតស៊ូរបស់គេជារៀងរាល់ថ្ងៃគេមិនដែលបោះបង់ចោលទេពីព្រោះការដែលគេធ្វើគឺគេមានក្តីសង្ឃឹមគេមានគោលដៅគេមានទិសដៅរបស់គេគេមានក្តីសម័យរបស់គេអញ្ចឹងគេទទួលបានជោគជ័យរបស់គេហើយអញ្ចឹងផ្ទុយមកវិញសម្រាប់ប្រជាពលរដ្ឋខ្មែរយើងក៏ដូចជាយុវជនយុវនារីបាទយុវជនយុវនារីជាពិសេសគឺសិស្សានុសិស្សនិស្សិតបើចង់ខ្លាយខ្លួនជាអ្នកល្បីល្បាញចង់ខ្លាយខ្លួនជាមនុស្សដែលមានភាពជោគជ័យសម្រាប់ជីវិតគឺត្រូវតែដឹងខ្លួនឯងចង់អីដឹងខ្លួនឯងចូលចិត្តអីហើយយើងចាប់ផ្ដើមធ្វើវាហើយបន្ទាប់មកយើងមានក្តីសម័យបន្ទាប់ពីយើងមានក្តីសម័យយើងត្រូវតែមានគោលដៅរបស់យើងត្រូវដើរទៅដល់ក្តីសម័យរបស់យើងហ្នឹងបាទយើងឃើញថានៅក្នុងប្រទេសកម្ពុជាយើងក្មេងៗនិស្សិតដែលគាត់ប្រឹងប្រែងរៀនសូត្រគឺគាត់ខ្លាំងណាស់គាត់ប្រឹងប្រែងណាស់បើសិនឲ្យគាត់ដឹងរឿងក្តីសម័យរបស់គាត់គោលដៅរបស់គាត់ dream របស់គាត់អីគេអញ្ចឹងណាបើណាស់តែអ្នកខ្លះគាត់រៀនចិត្តតែរៀនទៅណាគាត់អត់ដឹងថាគោលដៅរបស់គាត់ទៅជាអីគោលដៅរបស់គាត់ទៅជានរណាបាទខ្លាយទៅជាអីទេបាទគាត់ប្រឹងទៅតាមគោលដៅឲ្យអញ្ចឹងធ្វើតាមហ្នឹងទៅអញ្ចឹងបានគាត់អត់សឹកប្រកែកប៉ុន្តែអ្នកដែលគេមានគោលដៅមានទិសដៅត្រឹមត្រូវគេគាត់ខំប្រឹងប្រែងពីមួយថ្ងៃទៅមួយថ្ងៃអត់សឹងតែឲ្យពេកមិនគ្មានផងបាទអពេលដឹកគ្មានផងផ្ទុយទៅវិញអ្នកដែលគេសំណុកសុខស្រួលបាទគេដឹកឡើងរំភើយបាទតែលទ្ធផលចុងក្រោយខុសគ្នាបាទអញ្ចឹងគាត់ដោយសារតែគាត់ខិតខំប្រឹងប្រែងគាត់ទទួលបានផលប៉ុណ្ណឹងអញ្ចឹងមាននិស្សិតយើងក៏ដូចជាយុវជនយុវនារីយើងជាច្រើនទៀតដែលកំពុងតែបង្ហាញខ្លួននៅក្នុងពិភពលោកបង្ហាញខ្លួននៅក្នុងសកលបាទសកលលោកក្នុងការប្រកួតប្រជែងផ្សេងៗបានជើងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច like ជាសៀននិងចុច subscribe លើ channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា